ស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីព្រះជាម្ចាស់តាំងសញ្ញាជាមួយលោកអាប់រ៉ាមដែលដកស្រង់ចេញពីព្រះគម្ពីរលោកុបាតជំពូក15ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនតើអ្នកធ្លាប់មិនរក្សាការសន្យារបស់អ្នកដែរឬទេតើអ្នកមានអារម្មណ៍ដូចម្ដេចនៅពេលដែលនរណាម្នាក់មិនរក្សាការសន្យារបស់គេនោះនៅពេលដែលព្រះធ្វើការសន្យាព្រះអង្គតែងតែរក្សាការសន្យារបស់ទ្រង់ជានិច្ចថ្ងៃនេះយើងនឹងរៀនពីការសន្យារបស់ព្រះជាមួយលោកអាប់រ៉ាមតើអ្នកគិតថាព្រះនឹងរក្សាការសន្យារបស់ទ្រង់ជាមួយលោកអាប់រ៉ាមដែរឬទេរឿងនៅក្នុងព្រះគម្ពីរអាប់រ៉ាមគឺជាបុរសដែលទុកចិត្តនឹងតែងតែស្ដាប់បង្គាប់ព្រះគាត់បានរៀបការជាមួយស្ត្រីម្នាក់ដែលមានឈ្មោះថាសារ៉ាយនៅពេលដែលអាប់រ៉ាមមានអាយុ75ឆ្នាំព្រះបានសន្យាជាមួយគាត់ថានឹងផ្ដល់ដីទៅកូនចៅអាប់រ៉ាមប៉ុន្តែអាប់រ៉ាមគឺមិនមានកូនចៅនោះទេប៉ុន្តែអាប់រ៉ាមនៅតែទុកចិត្តព្រះមួយរយៈក្រោយមកនៅយប់មួយព្រះក៏បានលេចឡើងនៅចំពោះអាប់រ៉ាមលើកនេះព្រះបាននិយាយទៅកាន់អាប់រ៉ាមថាព្រះគម្ពីរលោកុបាតជំពូក15ខ1អាប់រ៉ាមអើយកុំខ្លាចអ្វីឡើយយើងនឹងធ្វើជាខែលការពារអ្នកនឹងទទួលរង្វាន់យ៉ាងធំប៉ុន្តែអាប់រ៉ាមមានការខកចិត្តដោយព្រោះតែគាត់នៅមិនទាន់មានកូនតាមអ្វីដែលព្រះបានសន្យានៅឡើយគាត់បាននិយាយទៅព្រះថាតើរង្វាន់ដ៏ធំនោះមានប្រយោជន៍អ្វីបើគាត់មិនមានកូនចៅក្នុងការទទួលមរតកផងនោះហើយព្រះក៏បានប្រាប់អាប់រ៉ាមថាគាត់នឹងមានកូនម្នាក់យ៉ាងពិតប្រាកដគឺជាកូនប្រុសដែលត្រូវទទួលមរតកគ្រប់យ៉ាងពីគាត់បន្ទាប់មកព្រះក៏បាននាំអាប់រ៉ាមទៅក្រៅបន្ទាប់មកព្រះក៏បានប្រាប់អាប់រ៉ាមថាព្រះគម្ពីរលោកុបាតជំពូក15ខ5ចូលងើយមើលទៅលើមេឃហើយរាប់ចំនួនផ្កាយមើលតើអ្នកអាចរាប់អស់ទេហើយទ្រង់ក៏មានបន្ទូលទៅគាត់ទៀតថាពូជពងរបស់អ្នកក៏នឹងមានចំនួនច្រើនដូចផ្កាយទាំងនោះដែរនៅពេលដែលអាប់រ៉ាមបានឮដូច្នេះគាត់បានជឿដល់ព្រះអាប់រ៉ាមដឹងថាព្រះជ្រាបគ្រប់ការទាំងអស់អាប់រ៉ាមដឹងច្បាស់ថាគាត់អាចទុកចិត្តព្រះបានដូច្នេះគាត់បានដាក់សេចក្តីជំនឿរបស់គាត់ទៅលើទ្រង់ហើយអ្វីដែលព្រះទ្រង់បានសន្យាគឺខ្លាចជាការពិតមែននៅពេលវេលាមកដល់អាប់រ៉ាមក៏មានកូនប្រុសម្នាក់ហើយពេលដែលកូននោះធំឡើងគាត់បានមានកូនចៅជាច្រើនថែមទៀតកន្លងមកជាច្រើនឆ្នាំពូជពងរបស់អាប់រ៉ាមមានចំនួនកាន់តែច្រើនដូចជាផ្កាយនៅលើមេឃអញ្ចឹងសាច់រឿងនៅក្នុងព្រះគម្ពីរថ្ងៃនេះព្រះបានប្រាប់អាប់រ៉ាមថានឹងមានអ្វីកើតឡើងចំពោះគាត់នៅពេលអនាគតតើវាមិនមែនជារឿងអស្ចារ្យទេឬដែលយើងអាចដឹងពីអនាគតបាននោះប៉ុន្តែគឺមានតែព្រះមួយប៉ុណ្ណោះដែលជ្រាបគ្រប់ការទាំងអស់បានព្រះបានប្រាប់អាប់រ៉ាមថាទ្រង់នឹងប្រទានពរឲ្យគាត់មានកូនប្រុសម្នាក់និងមានពូជពង្សបន្តជាកូនចៅទូតឲ្យដូចជាផ្កាយនៅលើមេឃអញ្ចឹងដែរមនុស្សរាល់គ្នាដែលជាសាច់ញាតិរបស់គាត់គឺសិតតែស្ថិតនៅក្នុងផែនការរបស់ព្រះនេះគឺមានន័យថាយើងរាល់គ្នាក៏ជាផែនការរបស់ព្រះដែរមិនមានមនុស្សណាម្នាក់កើតមកដោយមិនមែនជាផែនការរបស់ទ្រង់ឡើយព្រះមានផែនការសម្រាប់មនុស្សគ្រប់គ្នាដែលបានទុកចិត្តទ្រង់ព្រះជាម្ចាស់ក៏មានផែនការសម្រាប់បុត្រារបស់ទ្រង់ផងដែរគឺព្រះយេស៊ូវនៅពេលដែលព្រះយេស៊ូវបានយាងមកលើផែនដីដោយយកកំណើតជាទារកម្នាក់នោះព្រះទ្រង់ជ្រាបថាពេលដែលព្រះយេស៊ូវទ្រង់ធំឡើងទ្រង់នឹងបង្រៀនមនុស្សឲ្យចេះស្រឡាញ់គ្នាទៅវិញទៅមកនិងជួយសង្គ្រោះដល់អស់អ្នកណាដែលជឿថាទ្រង់អាចជួយឲ្យគេរួចពីបាបបានព្រះមិនបានមានផែនការសម្រាប់តែព្រះយេស៊ូវប៉ុណ្ណោះទេប៉ុន្តែទ្រង់មានផែនការសម្រាប់មនុស្សលោកគ្រប់គ្នាយើងម្នាក់សិតតែមានសារៈសំខាន់សម្រាប់ផែនការរបស់ព្រះអង្គចង់ឲ្យយើងទុកចិត្តនិងដើរតាមផែនការរបស់ទ្រង់ពីព្រោះទ្រង់ជាព្រះដែលជ្រាបគ្រប់ការទាំងអស់ហើយព្រះអង្គដឹងថានឹងមានអ្វីដែលត្រូវកើតឡើងផងដែរព្រះអង្គទ្រង់ស័ក្តិសមឲ្យយើងបានថ្វាយបង្គំទ្រង់ពីព្រោះទ្រង់ជ្រាបគ្រប់ការទាំងអស់សូមឲ្យយើងបានថ្លែងអំណរព្រះគុណដល់ព្រះដែលទ្រង់បានជ្រាបគ្រប់ការទាំងអស់សំណួរពិភាក្សា1ហេតុអ្វីបានជាអាប់រ៉ាមមានការខកចិត្ត2តើព្រះបានសន្យាអ្វីជាមួយនឹងអាប់រ៉ាម3តើព្រះអាចប្រាប់ពីអនាគតរបស់អាប់រ៉ាមបានយ៉ាងដូចម្ដេច4តើហេតុផលអ្វីដែលធ្វើឲ្យយើងអាចទុកចិត្តនិងដើរតាមទ្រង់បានខគម្ពីរចងចាំព្រះគម្ពីរទំនុកដំកើងជំពូកទី1ខ6ត្បិតព្រះយេហូវ៉ាទ្រង់ជ្រាបផ្លូវរបស់មនុស្សសុចរិតតែផ្លូវរបស់មនុស្សអាក្រក់នឹងវិនាសទៅវិញសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន